ញៀវក៏តែមើលអត់ដូចទេគឺរូបដើមក្រោយពីសង្គ្រាមចប់គឺរូបបាក់បែកខ្លាំងហើយនៅខាងស្ដាំដៃយើងមានវាំងចាក់ទៅមុខយើងអញ្ចឹងបរិវេណហ្នឹង លបងផឹកវាំង បរិវេណហ្នឹងគេហៅថាទីក្រុងភ្នំពេញបងអញ្ចឹងយើងមានវាំងមានសារមន្ទីរជាតិវាមានឯករាជ្យវត្តភ្នំផ្សារធំថ្មី មានទាំងអស់ បាទយើងមកមកសំខាន់សំខាន់នៅភ្នំពេញគឺយើងមានទាំងអស់ក្នុងនេះអញ្ចឹងក្នុងបរិវេណ21ហិកតានេះបងចង់ឈប់ថតកន្លែងណាឈប់អីប្រាប់ខ្ញុំខ្ញុំឈប់ឲ្យបង បាទបាទ បាទអញ្ចឹងយើងជិះយឺតយឺតមើលតាមទស្សនភាពមួយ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 យើងអាបខំឲ្យបងអត់ដូចជាអ្វីជន់យកជន់យកគាត់មានពេលតែ20នាទីអញ្ចឹងទៅគាត់ត្រូវឡើងយន្តហោះអញ្ចឹងទៅគាត់ក៏ខំមិនជិះបានដល់បាន20នាទីមកជិះលឿនជាងនេះ កន្លែងនេះវាំង បាទខាងនោះវាំងនោះខាងក្រោយបងខាងក្រោយសារមន្ទីរជាតិនោះក្រហមក្រហមបន្តិចទៅ អបែកខាងនេះអឺនេះវាំង បាទនេះវាមានឯករាជ្យហើយក្នុងនេះយើងមានរូបសំណាករបស់ព្រះរាមដែរអានេះរូបបែបហ្នឹងគេហៅថារាមថ្លែងសបង មើល រាមនេះទៅធាត់ធាត់ទៀតបែបស្គមនៅខាងឆ្វេងដៃយើងនោះអាកពូលស្រួចនោះគេហៅវត្តភ្នំបងវត្តភ្នំមានផ្សារធំថ្មី ផ្សារធំនៅពេញហ៎ យកមកតែងដាក់ទៅទៅណា រូបសំណាកមួយអង្គនេះគេហៅព្រះនាងទុគាបងទុគាមហាសីទី7របស់ព្រះវិស្ណុណាហើយស្ដាំដៃយើងនេះគឺ កវត្ត ស្ដាំដៃយើងនេះគេហៅថាព្រះអង្គធំចូលបរិនិព្វានបងដែលយើងមានរចនាបថចម្លងពីភាសាបាពួននៅនៅក្បែរនឹងពលានចូលដំរីបងបាទប៉ុន្តែរចនាបថនេះមួយនេះគឺស្តៀងទៅដល់ភ្នំកលែនទៀតអបងគាត់ថាភ្នំកលែនរៀងទូជាង ចូលផ្សារសិនហើយ ចូលផ្សារ ចូលផ្សារទិញអីវ៉ាន់សិនបង ចូលផ្សារទិញអីសិនហើយ ទិញអីអត់ឈូកទិញ បាទបាទចូលថតមួយព្រះអង្គហ៎ចង់ថតមួយព្រះអង្គ បាយទេតោះ អូនេះស្បែកជើងនេះអី បាទស្បែកជើងអានេះគេហៅស្បែកជើងរបស់ពនាងកងរៃ ជ្រុះនៅនេះ នេះសចឹងបានអត់មាន ដូចគេហៅដូចអីសិនដារីឡាជ្រុះបច្ចេឆ្នាំជ្រុកឆ្នាំកុល ឆ្នាំមីជុង ឆ្នាំនេះ ហើយយើងមានរូបសំណាករបស់យក្សទសភ័ណ្ឌណាបងយក្សដែរគេហៅយក្សចិត្តល្អ ចិត្តល្អយក្សចិត្តប៉ុន 21ហិកតាណា នៅខាងនេះយើងមានមហោស្រពធំជាអតីតកន្លែងសម្ដែងរឿងប្របាទជាទី7បងប៉ុន្តែដោយសារតែបច្ចុប្បន្នវាទ្រុឌទ្រោមខ្លាំងបងទាំងកន្លែងអង្គុយមើលទាំងឆាកសម្ដែងវាទ្រុឌទ្រោមដោយសារតែយើងទុកចោលកាលពីសម័យកូវីដមើលអត់មានអ្នកថែទាំអញ្ចឹងទៅវាពុកអស់បង ត្រូវហៅឃ្លៀង បាទអញ្ចឹងទៅបច្ចុប្បន្នគឺយើងអត់ទាន់មានសម្ដែងសិល្បៈទេប៉ុន្តែបច្ចុប្បន្នក៏នៅក្នុងនេះមានខ្សែអាទិត្យគឺមានសម្ដែង5សិល្បៈដែរពេលព្រឹកពេលព្រឹកមាន2សិល្បៈពេលល្ងាចមាន3សិល្បៈបងពេលពេលព្រឹកនេះយើងចាប់ផ្ដើមពីម៉ោង9:45នាទីយើងមានសិល្បៈមកមកសម្ដែងដល់ពេលចាប់ពីហ្នឹងទៅម៉ោង10ម៉ោង10 10ម៉ោង10 15នាទីយើងមានសិល្បៈមកសម្ដែងមួយទៀតហើយកាលនេះគេហៅភូមិខ្មែរសរិនបងបាទភូមិខ្មែរសរិនអញ្ចឹងមានម៉ូដផ្ទះខ្មែរសរិនអីចឹងទៅកាលពីមុនគេមានអឺគេតែងតុបតែងបែបខ្មែរសរិនអញ្ចឹងគេឈោចឹងទៅឲ្យយើងមើល តែកន្លែងគេដូចគេមកថតថតអី បាទនេះឯងគេហៅមហោស្រពធំហ្នឹងបងឃើញវាវាទ្រុឌទ្រោមខ្លាំងវាពុកខ្លាំងហ៎បងយកសំណែនកើត ឃើញថតរឿងស្ដាច់រឿងអីហ៎ នេះយើងជិះទៅមកជាហៀងទេបង